បាទអញ្ញាគោរពជំរាបសួរសួស្តីពុកម៉ែបងប្អូនបាទល្ងាចនេះបាទខ្ញុំសូមបង្ហាញមួយគ្រឿងទៀតបងប្អូនណាបាទថ្ងៃមុនគាត់លាក់ទូមកបាទគាត់ឡាយឲ្យមើលលេងលេងត្រួសត្រុសឯងបាទថ្ងៃនេះឲ្យបងប្អូនមើលយ៉ាងផ្ទាល់ហ្មងបាទឥឡូវរៀបចំហើយហើយបោកពុកលាងម៉ាស៊ីនដោះក្អែលហើយបងប្អូនណាបាទប៉ូលីហើយហើយបាទមួយគ្រឿងនេះប្រភេទតានិយាយឲ្យចប់មកនិយាយតាឡានសនំស៊ីនគឺខ្ចីតែម្ដងបងប្អូនអើយថ្មីថ្មីរមែនតើញាក់សាច់មកបងប្អូនគ្រឿងនេះបាទថ្មីញាក់សាច់បងប្អូនបាទបើយើងឆ្នាំផលិតវិញក៏មិនណយដែរបាទ បាទកញ្ចក់មកស្លឹកតារាគោបងប្អូនណាបាទឆ្នាំផលិតគឺឆ្នាំ013បាទបងប្អូនបាទនេះប្រភេទឆ្នាំ013តារាគោបាទទឹកឆ្នាំពណ៌កាម៉ៃបាទធ្វើចេកខ្ចីកាម៉ៃបាទ5ថ្ងៃប្លែកដូរពណ៌រហូតបងប្អូនណាបាទកាប៊ីនវានេះទឹកឆ្នាំនេះគឺដូរពណ៌រហូតបាទយើងត្រូវមលុបពណ៌ផ្សេងត្រូវថ្ងៃពណ៌ផ្សេងបាទអានេះប្រភេទកាម៉ៃបាទត្រួយចេកខ្ចីហើយខ្ចីថ្មីដូច8 10ចឹងបងប្អូនអើយ ថ្មីថ្មីយកមែនតើគឺនេះបាទអឺពាក់ព័ន្ធនឹងយ៉ាន់បាទយ៉ាន់វាយ៉ាន់ឌីរ៉ាហ្នឹងណាបាទយ៉ាន់ឌីរ៉ាមកជុំបាទ6គ្រាប់បាទទឹកថ្នាំស៊ីនសឹងតែមកជុំណាឡាននេះបងប្អូនណាបាទទឹកថ្នាំស៊ីន90%បងប្អូនចឹងបងប្អូនចាប់អារម្មណ៍មកមើលបានបាទចង់បានប្រភេទកង់6ចឹងក៏បានចង់បានកង់10លើកជើងក៏បានដែរបាទរៀបចំជូនតាមតម្រូវការបាទពុកម៉ែបងប្អូនតម្រូវការរបៀបម៉េចរៀបចំជូនចឹងទាំងអស់បងប្អូនណាបាទយ៉ាន់ឌីរ៉ាបាទយ៉ាន់ស្អាតយ៉ាន់ងាយទិញបានបងប្អូនណាឡានទិញ10គ្រឿងជួប1គ្រឿងបាទ បើពាក់ព័ន្ធនឹងម៉ាស៊ីនប្រអប់លេខបងប្អូនអើយខ្ចីញញមកបាទប្រអប់លេខខ្ចីញញបងប្អូនអើយថ្មីមកបាទមើលនេះប្រភេទ013បាទអាសាក់ស៊ីអត់មានរៀបចំធ្វើទេបាទបាទសាក់ស៊ីនៅសំណុំស៊ីទាំងអស់បាទពាក់ព័ន្ធនឹងសបកកង់ថ្មីថ្មីបងប្អូនបាទបកកង់ស្អាតស្អាតបកកង់6គ្រាប់បាទថ្មីថ្មីបាទធុងព្រៀងរ៉ែសវរឌីរ៉ាបាទធុងព្រៀងរ៉ែសវរឌីរ៉ាតែយើងមើលពីក្រោយកាប៊ីនបាទទឹកដែកទឹកណាំវាយនៅស៊ីនមកជុំបងប្អូន ចឹងឡានដែលស្អាតស្អាតបងប្អូនទិញឡានកុំទិញតាមទឹកលុយបងប្អូនណាបាទខុសលុយទិញទួចរបស់ល្អទៅប្រើបាទបាទទិញលក់ដោយទំនុកចិត្តបាទទំនុកខុសត្រូវបាទតាក់ទងនឹងឯកសារធានាត្រឹមត្រូវស្របច្បាប់បាទក្រដាសពន្ធធានាធ្វើផ្លាកលេខបានមកជូនបងប្អូនមកពេញពេញចិត្តមកបាទមើលថ្មីយ៉ាងបងប្អូនគឺនេះបាទថ្មីញាក់សាច់មកបាទងាយជួបបងប្អូនបាទឡានប្រភេទប្រភេទនេះងាយជួបទេទិញ10គ្រឿងជួបមួយគ្រឿងពីរគ្រឿងអីអស់ហើយបាទឡានស្អាតស្អាតចេះបាទ បាទទឹកណាំប្លែកចឹងបងប្អូនបាទប្រភេទកាយ៉ៅនឹងស៊ីនស៊ីនមកឡានសំណុំសំណុំស៊ីនទាំងអស់បងប្អូនបាទលហែកស្រោមពុកបន្តិចបាទមើលទៅឲ្យបងប្អូនមើលជាក់ស្ដែងផ្ទាល់បាទចាប់អារម្មណ៍មកមើលផ្ទាល់ផ្ទាល់បងប្អូនណាបាទចង់បានឡានស្អាតហើយគុណភាពបាទកុំភ្លេចតាក់ទងមកឃ្លាំងហេលី892បាទមានច្រើនជម្រើសមានគ្រប់តម្រូវការបាទចង់បានត្រង់ខ្នាតរបៀបម៉េចក៏បានដែរបងប្អូន បងប្អូនចង់បានក្បាលអុសបាទក្បាលអុសត្រាហ្គោ011 8លេខផ្ទះ8លេខកាច់បងប្អូនបាទនេះប្រភេទឡានផ្លាកលេខឡានត្រង់ចឹងមានគ្រប់តម្រូវការទាំងអស់បងប្អូនណាបាទអាចមកមើលផ្ទាល់បានឥឡូវខ្ញុំបង្ហាញមើលខាងក្នុងទៀតបងប្អូនណាបាទខាងក្នុងនេះគឺមាន014មួយគ្រឿងទៀតបងប្អូនបាទ014នេះប្រភេទកង់10លើកជើងមុខបាទខ្នាតត្រង់7ម៉ែត្រ7បាទអានេះយើងរៀបចំត្រង់ហើយបាទឥឡូវរៀបចំ បាញ់យ៉ាន់បាទនេះក៏យ៉ាន់ឌីរ៉ាមួយឈុតដែរបងប្អូនណាបាទឡាននេះយ៉ាន់ឌីរ៉ាមួយឈុតដែរបាទខាងនេះ03នេះខ្ញុំកក់លុយហើយចឹងនេះប្រភេទឡានបែនផ្លាកលេខមួយទឹកបាទជើងក្រោមធំពងខ្យល់អាចមកមើលបានបងប្អូនណាមានច្រើនជម្រើសមានច្រើនតម្រូវការណាបាទមើលតបតដល់ទីតាំងបាទនៅឃ្លាំងហេលី892បាទទីតាំងស្រុកអូនឲ្យខេត្តត្បូងឃ្មុំរៀបចំជូនមកពេញពេញចិត្តបងប្អូនយកទៅប្រើតែម្ដងបាទអត់មានទាស់ចិត្តទេបាទនេះធ្វើរៀបចំធ្វើការបាញ់យ៉ាន់បាទបាញ់យ៉ាន់ពណ៌ទឹកប្រាក់ បាទត្រង់នេះភ្ញៀវកក់លុយហើយបាទឡាតមកដល់បាទត្រង់កង់10ដែរបាទប្រភេទដឹកជ័រចឹងមានច្រើនតម្រូវការមានច្រើនជម្រើសបងប្អូនណាបាទចង់បានឡានស្អាតស្អាតបាទកុំភ្លេចតាក់ទងមកឃ្លាំងហេលី892ទិញលក់ដោយទំនុកចិត្តបាទហើយរៀបចំដោយគុណភាពជូនបងប្អូនយកទៅប្រើហ្មងបាទមើលខាងក្នុងអានេះទៀតបងប្អូនបាទនិយាយទៅប្រភេទឡានស្អាតស្អាតឡានសាច់សាច់ឡានសំណុំបងប្អូនណាបាទមើលនេះខ្ចីខ្ចីមកលុកលៀតថ្មីថ្មីបាទ បាំងថ្ងៃអត់តន់បកស្រោមទេបងប្អូននេះឡាននឹងខ្ចីខ្ចីតែម្ដងបាទមកមើលដល់ទីតាំងតបតបងប្អូនបាទចង់បានឡានស្អាតឡានគុណភាពនិយាយនិយាយទៀតបាទពាក់ព័ន្ធនឹងតម្លៃបាទខុសតម្លៃតិចតួចបងប្អូនបាទខុសតម្លៃតិចតួចបងប្អូនយកឡានស្អាតបាទរើសយកឡានថ្មីទៅប្រើគឺមិនទាស់ចិត្តទេមិនមែនទិញរាល់ថ្ងៃបងប្អូនឡានមិនមែនទិញរាល់ថ្ងៃទេបាទយូរយូរទិញមួយគ្រឿងទេតែសំខាន់យើងទិញត្រូវរើសបាទរើសរកទីតាំងច្បាស់លាស់បាទ ត្រូវយកទីតាំងទីច្បាស់លាស់ឬតំបន់ណាដែលមានគុណភាពរៀបចំបាទបាច់ឡាននេះសំណុំសំណុំផ្សេងផ្សេងបងប្អូនណាបាទស្បែកបាទអរគុណច្រើនបងប្អូនដែលគ្រប់គ្រងបាទជួយ like ជួយ share ម្នាក់មួយផងបងប្អូនបាទនេះជាងបងរៀបចំបាញ់ថ្នាំពណ៌ទឹកប្រាក់បាទយ៉ាងឌីរ៉ាមួយឈុតទៀតបាទ។